ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះចង់ចែករំលែកពីរបៀបធ្វើនំល្ពៅហើយនិងនំក្រតដែលមានរសជាតិស្រួយផ្អែមឆ្ងាញ់ចាមុននឹងមើលពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចជួយចុច like share subscribe និង follow page នៅក្នុងមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីជាបន្តចាជាដំបូងយើងចាប់ផ្ដើមធ្វើការមើលគ្រឿងផ្សំនៃការយើងធ្វើល្ពៅសិនមកចាជំនាញល្ពៅមីល្ងស្ករសម្សៅមេចាតោះចាប់បានធ្វើការចិតល្ពៅយើងហ្នឹងមកយើងចិតល្ពៅយើងចិតសបកវាឲ្យស្អាតសិនមកចាំតើយើងចិតសបកវាស្អាតហើយចាប់បានធ្វើការពុះយកគ្រាប់វាចេញមកតើពុះយកគ្រាប់ធ្វើការលាងទឹកសម្អាតវាហើយយើងមកធ្វើការពុះវាជាចំណិតចាំតោះចាប់បានធ្វើការដាក់ចំហុយវាមកចាំតើយើងចំហុយវាបានឆ្អិនរួចរាល់ហើយយើងចាប់ផ្ដើមយកដូងវាដាក់ចូលចំណែកមកតើយកសមយើងហ្នឹងយកមកច្របាច់យកមកសកត់លើវាសកត់ចូលសកត់ឡើងរហូតដល់ល្ពៅយើងម៉ត់ល្អចាឥឡូវល្ពៅយើងបានម៉ត់ល្អហើយបន្ទាប់ពីម៉ត់ល្អចាប់ផ្ដើមចាក់ម្សៅមីចូលមកចាម្សៅមីចាក់មួយចានចង្កឹះហ្នឹងទម្ងន់វាជាតើយើងចាក់ចូលធ្វើការកូរច្របល់វាបន្តិចមកតើយើងកូរច្របល់វាបន្តិចទៀតហើយចាប់ផ្ដើមដាក់ស្ករសចាយើងចាក់ស្ករសចូលមកចាយើងចាក់ស្ករសចូលធ្វើការកូរច្របល់វាបន្តិចទៀតមកចាដល់យើងចាប់ផ្ដើមដាក់អំបិលបន្តិចចាយើងធ្វើការកូរវាទៀតមកទៅដាក់អំបិលហើយចាប់ផ្ដើមដាក់ចាក់ខ្ទិះដូងយើងហ្នឹងចាក់ខ្ទិះដូងដើមយើងចាក់ចូលមកតើយើងចាក់ខ្ទិះដូងចូលធ្វើការកូរវាចូលឡើងដើម្បីវាចូលរលាយសព្វសាច់មកល្អចាឥឡូវម្សៅយើងមករលាយសព្វសាច់មកល្អចាប់ផ្ដើមធ្វើការលុញវាចាយើងលុញវាហើយយើងដាក់មួយជ្រក់មួយល្ងវាចឹងហើយធ្វើការលុញវាបន្តទៀតមកដើម្បីវាជាប់សាច់ល្ងបានល្អចាយើងបន្តធ្វើការលុញចូលឡើងចឹងមកចាឥឡូវចាប់ផ្ដើមមកធ្វើការលាយគ្រឿងជាមួយនឹងការ៉ុតម្ដងចាចំពោះគ្រឿងផ្សំយើងមានអំបិលស្ករសម្សៅអង្ករដំណើបម្សៅឆាការ៉ុត2ផ្លែចាតោះចាប់ផ្ដើមធ្វើការចិតការ៉ុតយើងចូលមកចាការ៉ុត2ផ្លែយកធ្វើការចិតលាងទឹកស្អាតហើយចាប់ផ្ដើមធ្វើការចិតវាជាកង់មកចាំតើយើងចិតវាជាកង់រួចរាល់ហើយយើងចាប់ផ្ដើមធ្វើការដាក់វាចំហុយមកហើយយើងរើដាក់ចូលយើងដាក់ចំហុយវាចាឥឡូវយើងចំហុយឆ្អិនរួចរាល់យើងស្វង់ការ៉ុតយើងចូលមកចាចាប់បានស្វង់ការ៉ុតចឹងចំពោះការ៉ុតហ្នឹងយើងអាចច្របាច់វាច្របាច់ពុជសុំក៏បានយើងយកមកក្លុកមួយម៉ាស៊ីនក្លុកក៏បានដែរចាយើងយកមកក្លុកវាម៉ត់ល្អមកចាការ៉ុតយើងក្លុកវាម៉ត់ចឹងតើយើងក្លុកវាម៉ត់ទៅដល់ហើយយើងចាប់ផ្ដើមចាក់វាចូលក្នុងចំណីបន្លែសិនមកចាំតើយើងចាក់វាចូលចំណីរួចរាល់ហើយយើងចាប់ផ្ដើមចាក់ម្សៅអង្ករដំណើបយើងចូលមកតើយើងចាក់ម្សៅអង្ករដំណើបចូលចាប់ផ្ដើមធ្វើការកូរច្របល់វាទៀតមកដើម្បីឲ្យវាចូលសព្វសាច់បានល្អចាំតើយើងកូរចូលកូរឡើងរួចរាល់ហើយយើងចាប់ផ្ដើមដាក់ស្ករសយើងចាស្ករសយើងចំនួន2ខាំចូលមកចាស្ករសយើង2ខាំកូរដំណើបយើងចំនួន3ខាំផងដែរតើយើងចាក់អង្ករដំណើបចូលរួចរាល់ហើយយើងចាប់ផ្ដើមធ្វើការដាក់អំបិលហើយនឹងម្សៅឆាដើម្បីវាស្រួយបានល្អចាយើងតើវាចាក់ម្សៅឆាយើងចូលមកតើវាកូរវាបានល្អហើយយើងចាប់ផ្ដើមចាក់ល្ងយើងចាល្ងយើងដាក់ចូលlạiទៀតមកតើយើងចាក់ល្ងចូលរាល់ហើយយើងចាប់ផ្ដើមធ្វើការលុញវាចាតោះហ្នឹងគឺខ្ញុំបានថតឲ្យសារផ្លេចថតចឹងយើងដាក់ម្សៅឆាចូលដែរចាំតើយើងចាក់ម្សៅឆាចូលrồiវាសួរក្នុងការយើងលុញបំណែវាស្រួយពេលនោះយើងចាក់ទៅវាស្រួយចឹងយើងធ្វើការលុញវាទួយបែបហ្នឹងមកតើយើងធ្វើការដាក់លើផ្ទះយើងចូលមកចាយើងទៅពេញហ្នឹងមក
Tại vì đã vì bây giờ rồi hai dân tộc mình thôi cho thuê cả co về tỉnh nó bây giờ thay cho ăn phải về thế vì ảnh khạc càng cho dân co về thì nó dân co tịch tịch hay dân giờ về chứ nó về mình bảo nói cho cọt viên tịch tới chả tại vì dân co cho co lăng gì đó hai chả nông dân chật chán hái dân thứ cả co cho co lăng tịch tịch nó chàแล้วนมเยอะบานจะอ่านให้ยังจับได้ทัวกาโดดดะจานเนาะแต่ยังแพ้ตลอดเบียร์ชอบจังมากกับเอาคลาวชาแล้วนมเยอะบานจะอ่านให้ยังจับได้ทัวกาสว่างเบียร์ดะโจทายังสันเนาะจ้าแล้วนมหลุดเปิ้ลก็นั่งนมกรอดเยอะบานทัวรอหายวิธีนี้ส่วนแต่บางอ้อนอาสาเดินทัวร์แต่บ้านจ้าว่าสันจะมีสำนึกที่จุ่มนอนไล่ไอ้กำมันขันกราววิดอในบ้านจ้าจังចាសង្គ្រប់ជំពរមកបងអូនសុខភាពល្អរស់ស៊ីមានបានហើយសូមសុខភាពក្នុងការធ្វើដំណើរទាំងទៅទាំងមកផងដែរចាជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់ខ្ញុំសូមកុំភ្លេចចូលចុច Like Share Subscribe Channel YouTube ហើយនិង Follow Page របស់ខ្ញុំដាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីជាបន្តបន្ទាប់ចាជាចុងក្រោយសូមអរគុណសូមជម្រាបលា